ស្វាគមន៍មកកាន់ Flash New អន្តរជាតិ។អាមេរិកចាញ់មកកາງផ្លេតដោយបានអពពីវេលោឲ្យទីក្រុងពេកាំងបញ្ឈប់សកម្មភាពគ្រោះថ្នាក់និងអស្ថិរភាពជាបន្តក្រោយនៅវិជាមសម្បត្តិចិននិងនៅវិជាមសម្បត្តិហ្វីលីពីនបោកគៀភាសម្បត្តិចិនខាងត្បូងនៅចិត្តដំបន់ថ្មប្រប្រាស់ទឹកដែលកំពុងតែមានចំនួន ទីក្រុងពេកាំងនិងទីក្រុងម៉ានីលបានស្ដីបន្ទោសគ្នាទៅវិញទៅមកកាលពីថ្ងៃអាទិត្យម្សិលមិញនេះជុំវិញការបះតង្កិចគ្នានេះដែរបានកើកឡើងអំឡុងពេលឆ្មាំសម្បត្តិហ្វីលីពីនបានបំពេញបេសកកម្មគុត្ក្កងតើឲ្យទៅហ៊ានមួយក្រុមដែលកំពុងតែឈូជឿងនៅក្នុងដំបន់ថ្មប៉ប្រះទឹក Sechen Thomazol នៅក្នុងទីប្រជុំកោះ Prelie អបតវហេតុនេះទៀតសោតកើតមានឡើងមួយថ្ងៃបន្ទាប់ពីមានឧបតវហេតុមួយផ្សេងទៀតនៅចិត្តដំបន់ថ្មប៉ប្រះទឹក Zoborozol ហើយឧបតវហេតុ កើតនៅក្នុងថ្ងៃទាំងពីរនេះនីវៀចិនបានប្រកកណ្ងបាញ់ទឹកនឹងបញ្ចេញសកម្មភាពដោយមិនប្រុងប្រយ័ត្នរួមទាំងការបង្ខំឲ្យមានការបុកគ្នាបណ្ដាលឲ្យខូចខាតដល់នីវៀហ្វីលីពីនដែលកំពុងតែបំពេញបេសកកម្មជាផ្លូវការនិងធ្វើឲ្យប៉ះពាល់ដល់សុវត្ថិភាពនីវៀហ្វីលីពីនផងដែរនេះបើយោងតាមការអះអាងរបស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកមាត់ថៅមីលឺ ល <STER Shepherd> ោកមัทថើមានលើបន្តថាសកម្មភាពទាំងនេះមិនត្រឹមតែឆ្លងបញ្ចាំងឲ្យឃើញអំពីការមិនយកចិត្តទុកដាក់ចំពោះសวัสดิภาพនិងជីវភាពរស់នៅរបស់ប្រជាជនហ្វីលីពីនប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាការមិនគោរពច្បាប់អន្តរជាតិផងហេតុដូច្នេះអាមេរិកសូមអំពាវនាវឲ្យចិនគោរពតាមសេចក្តីសម្រេចឆ្នាំ2016និងបោះបង្កការប្រព្រឹត្តប្រកបដោយគ្រោះថ្នាក់និងអស្ថិរភាពរបស់ខ្លួន ហើយថាអាមេរិកគ្រប់គ្រងសម្បត្តិនៅវីលីពីនជិនិចក្នុងការប្រជុំមុខនឹងសកម្មភាពដ៏គ្រោះថ្នាក់និងខុសច្បាប់ទាំងនេះសូមបញ្ជាក់ថាវីលីពីនបានលើកឡើងថានាវារបស់ខ្លួនមួយគ្រឿងត្រូវបានបុកដោយនាវារបស់ចិនអំឡុងពេលការបដិវត្តន៍ប្រជុំមុខដាក់គ្នាការពីថ្ងៃទឹកប៉ុន្តែបើទោះបីជាយ៉ាងណាឆ្មាំឆ្នេរសម្បត្តិចិនបានចោទប្រកាន់បោកវិញថាគឺនាវាវីលីពីនទេដែលមានចេតនាបុកនាវារបស់ខ្លួនក្រោយមានការព្រមានម្ដងហើយម្ដងទៀត เนเธอรนำนี่คือคอปปี้ทรมมดา កូរ៉េខាងជើងបានអនុញ្ញាតឲ្យមានពេកជនចរានជើងម្នាក់នៅលើសញ្ញាឆ្លណាត់សម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាភិបាលថ្មីថ្មីនេះនៅក្រោមច្បាប់ថ្មីនេះដែលត្រូវបានដាក់ចេញនៅក្នុងខែសីហានេះអ្នកបោះឆ្នោតត្រូវបានស្នើឲ្យជ្រើសរើសរាវិរជពេកភិបាលពីររូបសម្រាប់ការបោះឆ្នោតដំណាមូលដ្ឋាននិងការបោះឆ្នោតសភារបស់កូរ៉េខាងជើងបន្ទាប់មកនៅក្នុងការបោះឆ្នោតលើកទី២នឹងមានការបោះឆ្នោតយល់ព្រមឬមិនយល់ព្រមចំពោះពេកភិបាលដែលឈ្នះដោយត្រូវដាក់សញ្ញាឆ្លណាត់នៅក្នុង ប្រអប់បៃតងសម្រាប់ការយល់ព្រមឬប្រអប់ក្រហមសម្រាប់ការមិនយល់ព្រមអ្នកនាំពាក្យមកពីក្រសួងបរិបូរណ៍កូរ៉េខាងត្បូងបានលើកឡើងថាការផ្លាស់ប្តូរនេះគឺជាការឆ្លើយតបដើម្បីបញ្បង្ហាញអំពីលទ្ធិប្រជាធិបតេយ្យចំពោះដែលប្រជាជននៅកូរ៉េខាងជើងកំពុងតែប្រឈមទៅនឹងការលំបាកផ្នែកសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរហើយយើងក៏ជាការបង្ហាញដើម្បីលើកកំពស់មុខមាត់របស់ប្រទេសនេះលើឆាកអន្តរជាតិផងដែរ ប៉ុន្តែការពិតគឺថានៅកូរ៉េខាងជើងរដ្ឋគឺជាអ្នកច្ររើសបេក្ខភាពទាំងអស់រួចជ្រើសរើសទៅហើយហើយគ្រប់សញ្ញាឆ្នោតក៏ត្រូវបានត្រួតពិនិត្យយ៉ាងដិតដល់តាមទៀតផងតែដូចនេះកំណែតํារងខាងលើគឺគ្មាននៃអ្វីនោះទេពលគឺលទ្ធផលនៅតែអាចទូទិះបានហើយបើយោងតាមភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េខាងជើង KNA បានបង្ហាញថាមានប្រជាជនប្រហែលជា99%ឯណោះនៅតែបោះឆ្នោតជ្រើសរើសបេក្ខភាពដែលត្រូវបានអនុម័តកំណែតํារងនេះនិយាយថា ហើយដូច្នេះធ្វើឲ្យល្អតែមើលមិនមែនជាការផ្លាស់ប្តូររាជ្យណាសម្បនអំណាចរាជវងកូរ៉េខាងជើងឡើយ បន្ទាប់ផ្ទុយទៅវិញវាហាក់ដូចជាលោកគឹមជឹងអ៊ុនកំពុងតែលើកដំកានកូនស្រីបណ្ដោះចិត្តរបស់ខ្លួនដើម្បីคลายជាប َيْ កភិបឋានៈដឹកនាំដល់គួរឲ្យស្រឡាញ់នាពេលអនាគតគេបាទដឹងហើយថាលោកគឹមជឹងអ៊ុនទំនងជាមានកូន3នាក់ស្រី2នាក់និងប្រុស1នាក់ហើយនៅក្នុងពេលថ្មីថ្មីនេះទៅຫນ້າមុខຫນ້າលោកឧសាននាំកូនស្រីតូចម្នាក់ដែលមានឈ្មោះថាយូអេនដែលមានអាយុខ្ទង់11ទៅ12ឆ្នាំទៅជាមួយណាស់ សុំបីតែមើលការបាញ់សាឡាបងមីស៊ីលក៏យកទៅជាមួយដែរដែលជាហេតុធ្វើឲ្យក្រុមនិវភាកបានលើកឡើងថាគ្មាននរណាក្រៅពីកូនស្រីម្នាក់នេះទេដែលលោកគីមជុងអ៊ុនចង់ឲ្យឡាងស្នងដំណែងចំនួនកូននៅពេលអនាគតនោះអ៊ីស្រាអែលបានបន្តទម្លាក់គ្រាប់លុតនៅភូមិខាងត្បូងជ្រោយកាហ្សាបន្ទាប់ពីក្រុមហាម៉ាស់ប្រមានថានឹងគ្មានចំណាត់ខ្មាំងណាម្នាក់អាចចែងពីដែនដីមួយនេះទាំងនៅរស់រានមានជីវិតនោះឡើយ បការទីមទាររបស់ខ្លួនជុំវិញរឿងដោះដូនអ្នកទោមិនសមទៅតាមបំណងប្រាថ្នានោះទេ ចាប់តាំងពីខ្លួនរងការវាយប្រហារយ៉ាងប្រេបប្រែងកាលពីថ្ងៃទី7ខែតុលាមកអ៊ីស្រាអែលបានសងសឹកដោយទម្លាក់គ្រាប់ធ្វើឲ្យអាកាសភៀកច្រាននៅកាហ្សារលំរៀបដល់ដីនិងបានបដិជីវិតពលរដ្ឋប៉ាឡេស្ទីនស្លូតត្រង់មិនក្រោម18000នាក់នោះឡើយរហូតបន្តឡើងពេលនេះសងសឹកប៉ុណ្ណឹងហើយក៏មិនទាន់អស់ចិត្តនៅក្នុងថ្ងៃច័ន្ទនេះអ៊ីស្រាអែលបានបន្តទម្លាក់គ្រាប់លើទីក្រុងខាន់យូនីសដែលជាទីក្រុងសំខាន់បំផុតនៃភូមិខាងត្បូងជ្រោយកាហ្សាបន្តទៀតយ៉ាងចាស់ដៃតែម្ដងក្រោយធ្វើឲ្យពលរដ្ឋនៅក្នុងទីក្រុង ក្នុងនេះនៅថ្ងៃខ្លះស្លាប់រហូតទៅដល់រាប់រយអ្នកឯណោះអ៊ីស្រាអែលបន្តបញ្ចេញកំហឹងបែបនេះគណៈក្រមហាមាស់នៅតែបន្តបាញ់រកែកលើអ៊ីស្រាអែលដូចគ្រាផងដែរហើយការពីថ្ងៃអតីតក្រុមនេះថែមទាំងបានប្រមានផងដែរថាអ៊ីស្រាអែលនឹងគ្មានឱកាសទទួលបានចម្ណាត់ខ្មាំងត្រឡប់ទៅវិញទាំងរស់មាននឹងហាមនោះទេបើគ្មានការចរចានិងគ្មានការដោះដូរអ្នកទោស ដោយការទៀមទីរបស់ខ្លួននោះសូមបញ្ជាក់ថាអ៊ីស្រាអែលបានអះអាងថាឯលននេះមានចំណាត់ក្រុមចំនួន137អ្នកទៀតកំពុងតែស្ថិតនៅក្នុងកំដាប់ដៃរបស់ក្រុមហាមា។បើចង់សួរអំពីកិច្ចពិភាក្សាសូមសួរទៅអ៊ុយក្រែនទៅនេះគឺជាសម្ដីបញ្ជាក់ជាថ្មីរបស់លោកសឺជីលារូវរដ្ឋមន្ត្រីការបរទេសរុស្ស៊ីកាលពីថ្ងៃអាទិត្យគណៈโลกលើកឡើងថាប្រ om ប្រទេសលោកខាងលិចកំពុងតែព្យាយាមថ្កោលទោសរុស្ស៊ីខុសខ្លួននៅក្នុងសង្គ្រាមនៅអ៊ុយក្រែន។ វាស្រាច់តើអ៊ុយក្រានទេថាតើថាត់នៅក្នុងរំដៅនៅក្នុងជំរឿណាក្រោយអាមេរិកគឺជាអ្នកបោះពួកគេចូលទៅនោះនេះគឺជាប្រសាទនៅក្នុងសំរងសម្ដេចដ ாம் របស់លោកសឺជីលរ៉ូវពេលសួររឿងកិច្ចព្រមព្រៀងសន្តិភាពលោកបានប្រាប់តើឲ្យសួរលោកប្រធានាធិបតីហ្សេឡែនស្គីទៅព្រោះកាលពីមួយឆ្នាំកន្លះមុនលោកប្រធានាធិបតីរូបនេះជាអ្នកចោះហត្ថលេខាលើក្រិតបတ်ផ្លូវមិនឲ្យមានការចចាជាមួយនឹងប្រធានាធិបតីវ្លាឌីមៀពូទីននោះឡើយ ដោយឡែកសម្រាប់លោក Zelensky កັບពីចុងសប្តាហ៍គេបានឃើញលោកទៅដំបានអាមេរិកឡាទីនដើម្បីគាគួរអ្នកគាំទ្របន្តទៀតមុនបន្តដំណើរទៅជួបលោកប្រធាននាយកប៉ាដីបៃដិននៅលើទឹកដីអាមេរិកកັບទីថ្ងៃអังกฤษបើមិនច្រឡំមេដឹកនាំទាំងពីរគ្មានន័យអ្វីក្រៅពីរកវិធីទប់ទល់ជាមួយនឹងលោកពូទីននោះឡើយ អូឡុងដែលជាប្រទេសមួយនៅក្នុងតំបន់អរ៉ាប់ចាប់ផ្ដើមទិញអ៊ូស្ម៉ាន់ធំមាចិតពីរុស្ស៊ីឡើងវិញហើយបើទោះបីជាធ្លាប់បានផ្ដាច់ញាថាឈប់ទិញទំនិញមួយប្រភេទនេះពីទីក្រុងមូស្គូក៏ដោយនេះបើយងតាមការចេញផ្សាយកាពីចុងសប្ដាហ៍ដោយភ្នាក់ងារសារព័ត៌មានរុស្ស៊ីយងតាមសេចក្ដីរាយការណ៍ខាងលើបានបង្ហាញថានៅក្នុងខែកញ្ញាប្រទេសនៅក្នុងតំបន់អរ៉ាប់មួយនេះបាននាំចូលអ៊ូស្ម៉ាន់ធំមាចិត អលអាន់ជីប្រមាណជា211លានម៉ាតគូបសេចក្តីរាយការណ៍នេះលេចមានឡើងបន្ទាប់ពីហូឡុងបានផ្អាក់នំជូឧស្ម័នធម្មជាតិពីរុស្ស៊ីអស់រយៈពេលប្រហែលជា3ខែនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនការពីខែធ្នូលោកចប់ចិត្តិនរដ្ឋមន្ត្រីក្រសួងធម្មពលហូឡុងបានប្តេជ្ញាថាហូឡុងនឹងឈប់ចុកកិច្ចសន្យាថ្មីៗដើម្បីនាំជូឧស្ម័នធម្មជាតិពីរុស្ស៊ីទៀតហើយហើយកិច្ចប្រឹងប្រែងដែលមានស្រាប់មុនមុនក៏ត្រូវបន្តបញ្ចប់ដែរ សហភាពអឺរ៉ុបបានសម្រាប់ដាក់តន្តកម្មមួយចំនួនទៅលើរុស្ស៊ីដោយសារតែចំនួននៅអ៊ុយក្រែនហើយឧស្ម័នធម្មជាតិនឹងហើយគឺជាអ្វីដែលសហភាពអឺរ៉ុបយកមុខរឹតបន្ទងករុស្ស៊ីប៉ុន្តែក្រៅពីរឹតបន្ទងរុស្ស៊ីសហភាពអឺរ៉ុបខ្លួនឯងផ្ទាល់ក៏យ៉ាប់យើងដូចគ្នាជាក់ស្ដែងករណីហូឡង់សរបញ្ជាក់ឲ្យឃើញថាអឺរ៉ុបប្រហែលជាមិនអាចខ្វះរុស្ស៊ីបានទេសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ